សួស្តីទាំងអស់គ្នាស្វាគមន៍មកកាន់ភាគទី49នៃរឿងកំពូលសិល្បៈក្បាច់គុនហើយក៏ជាស្រ័យមែនតើដោយសារតែរឿងមួយនេះខ្ញុំច្រឡំថាវាចប់ស៊ីសិនហើយតាមពិតទៅវានៅមានភាគតទៀតទេគឺនៅមានភាគតទៅមុខទៀតអីចឹងទៅចំពោះមូលហេតុដែលធ្វើខ្ញុំច្រឡំក៏ដោយសារតែរឿងមួយនឹងគេខានចេញពីទៀតទេប៉ុន្តែទៅតែចេញមកថ្មីថ្មីនឹងទៀតហើយក្រាន់តែខ្ញុំបានអូឃើញរឿងនឹងគឺនៅមានភាគតទៀតខ្ញុំនឹងចង់ភ្ញាក់ហ្មងបើមិនអោយច្រឡំមិនកើតបើរឿងគេខានចេញពីទៀតហេមកចេញឆាវឆាវអញ្ចឹងហើយចឹងតោះកុំអោយខាតពេលយកជួយទស្សនានៅរឿងភាគបន្តដោយភាគនេះត្រូវបានចាប់ផ្ដើមនៅមុខគ្រួសារឈិនដដែលប្រជាក៏បានសួរទៅកែអ្នកទាំងពីរតែអ្នកទាំងពីរគឺមកចូលរួមខួបកំណើតរបស់អ្នកនាងមែនសួរពេលជាងគេបានប្រាប់ថាប្រកបណាស់ក៏ដោយសារតែឈិនលូគឺជាអ្នកអញ្ជើញគេមកផ្ទាល់ដូច្នេះចឹងប្រជាគាត់បានសួរហើយថាតើអ្នកប្រុសគឺជាសួរបីធានមែនសួរបីធានបានប្រាប់ថាប្រកបណាស់ថាគឺជាខ្ញុំដូច្នេះហើយនឹងប្រជាគាត់បានបញ្ញាប់គួសមទៅលើសួរបីធានអញ្ជើញចូលអញ្ជើញអីយ៉ាងគួសមមកប្រាប់ថាអ្នកនាងគេបានរងចាំលោកយូរហើយអ្នកប្រុសអញ្ជើញចូលហើយចាំនៅសួនច្បារហ្នឹងឯងទៅជាអ្នកនាងនឹងចេញមកជួបឯងសួរបីធានគេបានដល់ចូលទៅបងស្រីរបស់សួរបីធានគេបានសួរទៅកាន់សួរបីធានតែសួរបីធានហើយរបីបានស្គាល់គ្រួសារឈិនអញ្ចឹងសួរបីធានបានប្រាប់ទៅកាន់បងស្រីទៅថាដោយសារតែខ្ញុំគឺធ្លាប់លក់ថ្នាំឲ្យទៅកាន់គ្រួសារឈិនហើយគ្រួសារឈិនក៏ជំពាក់ខ្ញុំរឿងមួយផងដែរស្ដាប់លឺអញ្ចឹងហើយបងស្រីរបស់សួរបីធានក៏បានសរសើរទៅលើប្អូនផងដែរថាសំបីតែគ្រួសារឈិនក៏ជំពាក់ឯងដែរអញ្ចឹងឲ្យសួរបីធានគេមានអនុរភ្លាមភ្លាមប្រាប់ថាប្រកបណាស់ប្អូនប្រុសរបស់បងគឺពិតជាប្រកែកអញ្ចឹងសំបីតែគេលេងបែវទៅមើលគឺស្ថិតនៅក្នុងការគ្រប់គ្រងរបស់ខ្ញុំផងដែរប៉ុន្តែយ៉ាងណាមិញបងស្រីរបស់សួរបីធានគឺមិនជឿគេនោះទេគាត់បានដើរទៅមុខសួរបីធានបន្តិចបានឃើញសួនច្បារនៅទីនេះហើយក៏បានធ្វើឲ្យគាត់គឺពិតជាមានការសប្បាយចិត្តជាខ្លាំងក៏ដូចជាពេញចិត្តបានឃើញទៀតថាការរៀបចំពិធីមួយនេះគឺពិតជាធំជាពិសេសជាងនឹងទៅទៀតយើងក៏បានឃើញជាមួយនឹងរ៉េនស៊ីនៅទីនេះផងដែរបានសម្លឹងទៅឃើញបងស្រីឈិងលៀងចឹងហើយនាងក៏បានទៅរកបងស្រីយ៉ាងលឿនបាននិយាយទៅកាន់បងស្រីឈិងលៀងថាពួកយើងគឺហានជួបគ្នាយូរណាស់មកហើយមើលទៅអ្នកទាំងពីរហាក់បីដូចស្និទ្ធស្នាលជាមួយនឹងគ្នាណាស់ឈិងលៀងក៏បានសរសើរទៅកាន់រ៉េនស៊ីផងដែរខានជួបគ្នាយូរមើលទៅសម្រស់របស់នាងគឺកាន់តែស្អាតជាងមុនហើយរ៉េនស៊ីបានប្រាប់ទៅកាន់បងស្រីកុំឲ្យសរសើរពេកអីហើយតាមពិតបងស្រីគឺសស្អាតជាងខ្ញុំថែមទៀតដល់ចូលទៅមុខទៀតអ្នកទាំងពីរនេះគ្រាន់តែបានឃើញសម្រស់បងស្រីឈិងលៀងហើយនឹងពួកគេគឺពិតជាមានការចាប់អារម្មណ៍ជាខ្លាំងក៏ដូចជាសម្លឹងមិនដាច់ភ្នែកនោះទេរំពេចនោះក៏មានមនុស្សម្នាក់គេបានដើរចូលមកក៏បានស្រែកហៅឈ្មោះរ៉េនស៊ីមនុស្សស្មោះដល់នៅទេថាពួកយើងគឺបានជួបគ្នានៅទីនេះចំពោះគេនឹងមានឈ្មោះថាឈិនធានយុនសម្លឹងទៅឃើញស៊ូបៃធានក៏ដូចជាបងស្រីបានសួរទៅកាន់រ៉េនស៊ីថាពួកគេទាំងពីរនេះគឺជាមិត្តរបស់នាងមែនចំណែករ៉េនស៊ីនេះវិញគឺបានទៅអោបដៃស៊ូបៃធានយ៉ាងលឿនប្រាប់ថានេះគឺជាគូដណ្ដឹងរបស់ខ្ញុំដូច្នេះហើយនឹងឈិនធានយុនគឺបានចហមកធំធំរ៉េនស៊ីដែលហេតុតែបានឃើញថាស៊ូបៃធានគឺហាក់បីដូចជារឿងថ្មឹងថ្មឹងនាងគឺបានក្តេចផ្ដោតសញ្ញាឲ្យទៅកាន់ស៊ូបៃធានដូច្នេះហើយនឹងស៊ូបៃធានគឺបានចាប់ចង្កេះរ៉េនស៊ីអោបរ៉េនស៊ីគឺបានកោយទៅលើស្មាស៊ូបៃធានបញ្ចេញរូបបេះដូងមួយឈិនធានយុនបន្តបានឃើញអញ្ចឹងហាក់បីដូចជាខឹងផងដែរនឹងក៏បានប្រាប់ទៅកាន់រ៉េនស៊ីថាមនុស្សម្នាក់នេះគឺមិនស័ក្តិសមជាមួយនឹងនាងនោះទេពាក្យសម្ដីនេះហើយក៏បានធ្វើរ៉េនស៊ីគឺហាក់បីដូចជាខឹងបានប្រាប់ទៅកាន់ធានយុនហើយរវៃបានជាលោកគឺនិយាយដូចនេះកូនចៅរបស់ធានយុនក៏ដូចជាអ្នកផ្សេងទៀតគឺបានមកហុំពាត់នៅទីនឹងអញ្ចឹងហើយនៅពេលនេះធានយុនគឺបានប្រកាសឡើងថាតែមាននរណាគេគឺពេញចិត្តជាមួយនឹងគាត់ដែរឬក៏អត់មើលទៅគេនៅសំបីទៅសបាយជើងរបស់រ៉េនស៊ីក៏គ្មានសមត្ថភាពតែងផងរ៉េនស៊ីនឹងក៏បានស្ដីបន្ទោសទៅកាន់ធានយុនកាន់តែខ្លាំងមិនមែនជាវែនរបស់លោកនោះទេដែលជ្រៀតជ្រែកជាមួយនឹងរឿងរបស់ខ្ញុំចំណែកធានយុនគឺបានដាក់បទៈសិនជុំវិញស៊ូបៃធានបានប្រាប់ទៅកាន់រ៉េនស៊ីថាខ្ញុំមិនខ្វល់អំពីសកម្មភាពបបាញ់មិញនោះទេបើសិនជានាងរកមនុស្សសម្ដែងក៏រកឲ្យល្អជាងនឹងតិចទៅធ្វើបែបនេះដូចជាមើលងាយខ្លួនឯងអញ្ចឹងស្ដាប់ឮហើយស៊ូបៃធានមានកំហឹងក្តាប់ដៃយ៉ាងណែនចំណែករ៉េនស៊ីក៏ចឹងផងដែរក្តាប់ដៃយ៉ាងណែនទន្ទ្រាំជើងជាងអល់ដាក់ទៅកាន់អបិធានយុនខ្ញុំបញ្ជាឲ្យលោកគឺសុំទោសទៅកាន់ស៊ូបៃធានធានយុនគេបានប្រាប់ទៅថាគេមិនដាល់សុំទោសអ្នកដុនខ្សោយនោះទេអញ្ចឹងឲ្យគេក៏បានណែនាំឈ្មោះគេប្រាប់ទៅកាន់ស៊ូបៃធានថាគេនឹងគឺជាកូនប្រុសមេគ្រួសារឈិនឈិនធានយុនបងស្រីរបស់ស៊ូបៃធានហាក់បីដូចជាមានការភ្ញាក់ផ្អើលចំណែកខាងស៊ូបៃធាននេះវិញគេបានយកដៃទៅចាប់ធានយុនបានប្រាប់ថាខ្ញុំក៏ឈ្មោះស៊ូបៃធានក្តាប់ដៃបញ្ជាក់ទៅសល់ប្រៀបបីដូចជារន្ទះអញ្ចឹងធានយុនគេបានញញឹមគិតទុកថានឹងធ្វើបាបស៊ូបៃធានគ្រាន់តែស៊ូបៃធានគេបានប្រ
្រឹងបន្តិចសោះធានយន្តគេបានបដូរទឹកមុខទៅពេលនេះឈឺរហូតទៅដល់លុតជង្គង់ស្រីស្រីទាំងពីរអ្នកនេះឃើញចឹងហើយនឹងគឺពិតជាសើចចំអកឲ្យទៅកាន់ធានយន្តដោយហេតុថាធានយន្តគឺបានលុតជង្គង់ចំពោះមុខស៊ូបៃធានស៊ូបៃធានគឺបាននិយាយឌឺដងថាអ្នកប្រុសឈេនអ្នកបដូរបីជាលោកគឺចង់ស្វាគមន៍ខ្ញុំក៏បាច់ចាំបាច់លុតជង្គង់ចឹងដែរធានយន្តស្ដាប់ដូចចឹងហើយនឹងគឺពិតជាមានកំហឹងចង្អល់ទៅកាន់ស៊ូបៃធានក៏ត្រូវបានស៊ូបៃធានចាប់ដៃក៏វែងពីបីជុំបោកទៅបុកជាមួយនឹងថ្មសួនហើយបែបនេះក៏បានធ្វើធានយន្តគឺតន់ដៃតន់ជើងញ័រដៃឡើងទៅតាតងើបឡើងចង់រួចឯងក៏ត្រូវបានកូនចៅគេ4 5នាក់នឹងគឺបានលើគេឡើងដូចចឹងហើយនឹងក៏បានធ្វើធានយន្តគឺពិតជាមានកំហឹងទៅលើស៊ូបៃធានបានបញ្ជាកូនចៅជួយទៅចាត់ការល្អិតអ្នកនេះរ៉េនស៊ីនឹងគឺបានជិញមកការពារស៊ូបៃធានដែលធ្វើឲ្យកូនចៅរបស់ធានយន្តគឺធានចូលនោះទេធានយន្តបានសួរទៅកាន់រ៉េនស៊ីថាតើនឹងគឺចង់បង្កើតសត្រូវជាមួយនឹងគ្រួសារឈិនដោយសារតែល្អិតអ្នកនឹងមែនយ៉ាងណាមិញរ៉េនស៊ីនេះមិនខ្វល់នោះទេបានប្រាប់ទៅកាន់ឈិនធានយន្តខ្ញុំមិនខ្លាចគ្រួសារឈិនរបស់លោកឡើយធានយន្តក៏អត់ខ្វល់ដូចគ្នាបញ្ជាកូនចៅរបស់គេជួយទៅចាត់ការទៅចឹងដូចចឹងហើយនឹងស៊ូបៃធានក៏បានជិញមកការពាររ៉េនស៊ីវិញម្ដងបងស្រីរបស់ស៊ូបៃធានបានប្រាប់ទៅកាន់ស៊ូបៃធាននៅប្រុងប្រយ័ត្នប៉ុន្តែត្រឹមតែចាក់ចាមទាំងអស់នោះគឺមិនអាចធ្វើអ្វីទៅលើស៊ូបៃធានបាននោះទេហោះចូលមកក៏ត្រូវបានស៊ូបៃធានក៏លោតដៃទៅបន្តិចប៉ុណ្ណោះក៏បានធ្វើពួកវាឡើងប៉ើងទៀតពេះពេញនឹងធានយន្តឃើញហើយគឺខ្លាចស៊ូបៃធាននោះទេបើជាខឹងស៊ូបៃធានកាន់តែខ្លាំងជាងមុនថែមទៀតបានប្រាប់ពីកូនចៅរបស់គេងើបឡើងវិញហើយនៅពេលនេះសម្រាប់គាត់កូនចៅរបស់គេទាំង4នាក់គេបានមកហុំព័ទ្ធជុំវិញអ្នកទាំង3មិនទាន់នឹងបានធ្វើសកម្មភាពផងក៏ស្រាប់តែពេលនៅឈិនលូក៏បានមកដល់បញ្ឈប់អ្នកទាំងអស់គ្នាហើយក៏បានរត់មកយ៉ាងលឿនធានយន្តវិញបន្តពីបានឃើញបងស្រីរបស់គេនឹងហើយមិនទាន់នឹងថាបងស្រីឬក៏ប្អូនស្រីនោះទេខ្ញុំអត់ដឹងឡើយនឹងដូចគ្នាដោយសារសាបតែធំម្ដងគេផាយថាបងម្ដងគេផាយថាប្អូនជាងខ្ញុំចង់វល់អស់ហើយដូចធានយន្តបានប្រាប់ឲ្យឈិនលូមើលទៅភ្ញៀវដែលនាងគេបានជើញមកគ្មាននរណាគេម្នាក់គ្រប់ទៅលើគ្រួសារឈិនយើងនោះទេចំណែកឈិនលូអត់ខ្វល់ទេបានដើរទៅមុខសម្លឹងទៅមើលកូនចៅដែលបែបនេះកូនចៅរបស់នាងហាក់បីដូចជារឿងភ័យបានសួរទៅកាន់ស៊ូបៃធានទៅលោកមិនកើតអ្វីទេមែនស្ដាប់លើអញ្ចឹងធានយន្តគេភ្ញាក់ឡើងប្រើសួរថាតើនាងកំពុងធ្វើអ្វីពួកគេគឺជាអ្នកដែលបានធ្វើបាបខ្ញុំណាឈិនលូបានដើរទៅមុខបន្តិចប្រាប់ទៅកាន់ធានយន្តទៅថាខ្ញុំគឺជាជាទៅលើស៊ូបៃធានទៅស៊ូបៃធានមិនងាយបង្កបញ្ហានោះទេបើមិនជាគ្មាននរណាគេម្នាក់គេមករំខានគាត់និយាយចឹងក៏ដោយសារតែនាងគឺបានដឹងអំពីចរិតបងប្រុសឬក៏ប្អូនប្រុសរបស់នាងនឹងឈិនយន្តគឺកាន់តែងឹតមុខជាងមុនថែមទៀតទេមិនដឹងថាធ្វើម៉េចនោះទេព្រមពេចនោះមេគ្រូសាឈិនគឺបានមកដល់សួរទៅកាន់ធានយន្តតែមានរឿងអ្វីកើតឡើងនៅទីនេះឈិនយន្តគេបានទៅរាយការណ៍យ៉ាងលឿនទៅថាក៏ដោយសារតែក្មេងប្រុសម្នាក់នេះគឺមិនត្រឹមធ្វើបាបខ្ញុំនោះទេប៉ុន្តែគេថែមទាំងប្រមាថគ្រូសាឈិនថែមទៀតផងឈិនលូនឹងគេបាននិយាយកាត់មុខថាមិនអាចទៅរួចនោះទេនាងដឹងច្បាស់ថាសួរបីធានមិនធ្វើបាបនរណាដោយគ្មានហេតុផលនោះទេបើអញ្ចឹងហើយនឹងធានយន្តគេបានបន្ទោសទៅកាន់ឈិនលូថាខ្ញុំគឺជាបងប្រុសរបស់នាងហើយអ្វីបានជានាងគឺនិយាយការពារគេឈិនលូនឹងបានតបទៅវិញទៅថាមិនត្រឹមតែនាងការពារទៅលើសួរបីធាននោះទេនាងក៏ដឹងទៀតថាបងប្រុសគឺខឹងទៅលើសួរបីធានអញ្ចឹងទៅទៅបង្កបញ្ហានេះឡើងស្ដាប់ដូចអញ្ចឹងហើយធានយន្តក៏ប្រយោលមេគ្រូសានឈិនគាត់បានដើរទៅមុខបានសួរថាតើអត់អីគឺជាសួរបីធានមែនសួរបីធានគេធ្វើការគោរពប្រាប់ថាគឺជាខ្ញុំអញ្ចឹងគាត់ប្រាប់ឲ្យសួរបីធាននិយាយអ្វីដែលបានកើតឡើងនៅថ្ងៃនេះសួរបីធានគេបានដាក់ត្រង់ត្រង់ទៅថាដោយសារតែមនុស្សខ្លះនឹងគឺមិនសមរម្យជាមួយនឹងខ្ញុំអញ្ចឹងហើយខ្ញុំគឺបានបង្រៀនមេរៀនមួយចំនួនទៅកាន់គេអញ្ចឹងហើយនឹងមេគ្រូសាឈិនគឺបានប្រាប់ទៅកាន់សួរបីធាននេះគឺជាគ្រូសាឈិនហើយអ្វីបានជាអញគឺមិនគោរពទៅលើគ្រូសាឈិនហើយអញ្ចឹងសួរបីធានគេបាននិយាយពាក្យមួយឃ្លាទៀតថាមុខមាត់គឺរកបានតែខ្លួនឯងមិនពឹងផ្អែកទៅលើអ្នកដទៃនោះទេមេគ្រូសាឈិនគឺបាននិយាយទៅកាន់សួរបីធានទៀតថាគំគិតថាអញគឺបានធ្វើល្អចំពោះគ្រូសាឈិនហើយមកឲ្យកត់ទុំនៅគ្រូសាឈិននោះទេសួរបីធានគេបាននិយាយត្រង់ត្រង់ទៀតថាមើលទៅមេគ្រូសាឈិនគឺចង់វាយខ្ញុំហ្មងដូច្នេះហើយនឹងមេគ្រូសាឈិនគឺបានក្តាប់ដៃយ៉ាងណែនបញ្ចេញរសើររបស់គាត់ចេញមកប្រាប់ឲ្យសួរបីធានផ្ដល់ការបញ្យល់មួយមកកាន់គាត់បើមិនចឹងនោះទេគុំសង្ឃឹមតែអាចចាក់ចេញពីទីនឹងចំពោះសាររឿងក្នុងភាគទី49ក៏ត្រូវបានបញ្ចប់ត្រឹមតែប៉ុណ្ណឹងអធិស្ឋានគ្នាយើងបើសិនជាមានកំហុសក៏ឆ្គងជម្រាបលាអ្នកគ្នាជួបគ្នាវីដេអូបន្ទាប់
សួស្តីទាំងអស់គ្នាស្វាគមន៍មកកាន់ភាគទី50នៃរឿងកម្ពុជាសិល្បៈក្បាច់គុនដោយភាគនេះត្រូវបានចាប់ផ្ដើមឡើងនៅពេលដែលស៊ូប៉ៃធានជាមួយនៅពុកឈិនលូគឺបានសម្លឹងមុខខ្លាដាក់គ្នាបងស្រីស៊ូប៉ៃធាននៅពេលនឹងបានសួរទៅកាន់ស៊ូប៉ៃធានតើពួកយើងត្រូវធ្វើអ្វីបន្តទៀតស៊ូប៉ៃធានបានប្រាប់ទៅកាន់បងស្រីថាកុំឲ្យព្រួយបារម្ភអីឈិនលូនឹងបានដើរទៅមុខបានប្រាប់ទៅកាន់ពុកឈិនថារឿងទាំងអស់គឺកើតឡើងដោយសារតែនាងតែប៉ុណ្ណោះបើសិនជាចង់ដាក់ទោសគឺដាក់ទោសនាងមកស្ដាប់ឮហើយស៊ូប៉ៃធានក៏បានចំហមាត់មេក្រូសាឈិនក៏បានសួរទៅកាន់ស៊ូប៉ៃធានហើយទៅអ្វីបានជាហេតុធ្វើបែបនេះទៅវិញស៊ូប៉ៃធានក៏បានដើរទៅមុខរ៉ែនស៊ីប្រាប់ទៅកាន់មេក្រូសាឈិនថាខ្ញុំមិនខុសនោះទេហើយចាំងដោយសារស៊ូប៉ៃធានគឺមិនព្រមទទួលកំហុសចឹងឲ្យគាត់នឹងដាក់ទោសទៅកាន់ស៊ូប៉ៃធានតែផ្ទាល់បញ្ចេញយុទ្ធសាស្ត្ររបស់គាត់បំរុងនឹងវាប្រហារទៅដែលហើយបែបនេះកូនប្រុសរបស់គាត់នឹងឈានយន្តគេហាក់បីដូចជាពេញចិត្តជាខ្លាំងក៏ដោយជាញញឹមគិតទៅកាន់ស៊ូប៉ៃធាននឹងចាប់រំពេចនោះក៏មានមនុស្សម្នាក់ទៀតគឺបានដើរមកដល់បានបញ្ឈប់មេក្រូសាឈិនប្រាប់ថាខ្ញុំគឺចង់រកយុទ្ធធម៌ឲ្យទៅកាន់ស៊ូប៉ៃធានគ្រាន់តែបានឃើញចឹងភ្លាមស៊ូប៉ៃធានគេស្គាល់ផងដែរថានោះក៏ជាចៅជីងរងមើលទឹកមកបងស្រីស៊ូប៉ៃធាននៅពេលនេះគាត់បានញញឹមហាក់បីដូចជាគាត់គឺមានចំណេះដឹងអ្វីជាមួយនឹងចៅជីងរងអញ្ចឹងចៅជីងរងបានគ្រប់ទៅលើមេក្រូសាឈិនបន្តិចនៅពេលនេះមេក្រូសាឈិនគឺបានសួរទៅកាន់ចៅជីងរងតើគេគិតថានរណាគឺជាអ្នកខុសចៅជីងរងគេបានឆ្លើយទៅថាដោយសារតែគេគឺតែទៅធ្វើដំណើរមកដល់អញ្ចឹងហើយគេមិនដឹងអំពីស្ថានភាពច្បាស់លាស់នោះទេអញ្ចឹងហើយក៏មិនត្រូវដាក់ទោសនាផ្ដេសផ្ដាសនោះទេទៅស្ដាប់ដូចអញ្ចឹងហើយនឹងយើងមើលទៅកាន់ធានយន្តទៅគេបានដើរមកចង្អុលមកចៅជីងរងដែលបែបនេះចៅជីងរងគេបានចាប់ដៃធានយន្តកាច់ធានយន្តគឺពិតជាមានការឈឺចាប់ជាខ្លាំងហើយសំបីតែមេក្រូសាឈិនផ្ទាល់នឹងក៏មិនហ៊ានលោកមកជួយដែរដែលបែបនេះយើងមើលទៅកាន់ប្អូនស្រីរបស់ធានយន្តទៅគឺបានសើចចំអកនាងគេបាននិយាយទៅកាន់ឪពុករបស់នាងតែពុកដឹងនៅថាស៊ូប៉ៃធានគឺគ្មានកំហុសនោះទេប៉ុន្តែយ៉ាងណាមិញឪពុករបស់នាងគឺនៅតែគិតថាស៊ូប៉ៃធានគឺនៅតែមានកំហុសដដែលគឺមិនអាចកែប្រែបាននោះទេហើយស៊ូប៉ៃធានគឺត្រូវតែទទួលស្គាល់កំហុសស្ដាប់លើអញ្ចឹងហើយនឹងស៊ូប៉ៃធានគឺបានសុំទោសអញ្ចឹងហើយធានយន្តនឹងគឺហាក់បីដូចជាមានអំនួតដឹកខ្ញុំគឺមិនព្រមទទួលស្គាល់កំហុសនេះឡើយឪពុកកូនពីរអ្នកនេះស្ដាប់លើអញ្ចឹងហើយនឹងក៏ហាក់បីដូចជាខឹងផងដែរប៉ុន្តែស៊ូប៉ៃធាននៅពេលនេះគឺមានដំណោះស្រាយមួយគឺឲ្យធានយន្តប្រកួតជាមួយនឹងគេដែលតែបានស្ដាប់លើអញ្ចឹងធានយន្តក៏អត់ខ្លាចទេភ្លាមៗនឹងយើងក៏បានឃើញជាមួយនឹងម៉លលីនាងហាក់បីដូចជាអឺតឡើមអឺតឡើមស្វែងរកស៊ូប៉ៃធានវាគេវាឯងចូលពេញនឹងប៉ុន្តែគឺស្ដាប់តែជពប់ជើងគឺបានតែអោបស៊ូប៉ៃធានចំណែកស៊ូប៉ៃធានយើងនៅវិញគឺអត់កិច្ចទេអោបមកជាអោបទៅហាត់បែបនេះក៏បានធ្វើស្រីស្អាតទាំងពីរនេះគឺបានប្រចាំចំណែកម៉លលីបន្តពីដឹងថាអោបលោកគ្រូហើយនឹងនាងក៏បានបញ្ញាប់ចេញវិញយ៉ាងលឿនសួរទៅកាន់លោកគ្រូហើយរវៃបានចូលនៅទីនេះស៊ូប៉ៃធានក្រោះនៅបានលឿនចឹងហើយនឹងគេក៏ដូចរៀងឈឺក្បាលផងដែរប្រាប់ទៅកាន់នាងថាខ្ញុំគឺមិនជាគ្រូរបស់នាងនោះទេយ៉ាងណាមិញម៉លលីបានប្រាប់ទៅកាន់ស៊ូប៉ៃធានជីតាគឺបានប្រាប់ទៅខ្ញុំថាលោកគ្រូគឺបានផ្ដល់នូវការបង្រៀនដល់ខ្ញុំចឹងហើយលោកគឺជាគ្រូរបស់ខ្ញុំស៊ូប៉ៃធានគឺបានចំហមាត់ដែលមិនដឹងថានិយាយអ្វីបន្តទៀតចំណែកមីក្រូសាឈិនគាត់បានស្រែកហៅទៅកាន់ម៉លលីហើយបែបនេះម៉លលីនាងបានងាកមកប្រាប់ទៅកាន់មីក្រូសាឈិនថាលោកគ្រូរបស់ខ្ញុំនឹងគឺជាអ្នកឆ្លងថ្នាំផ្កាយ3ពូឈិនបើសិនជាពូគឺហ៊ានធ្វើអ្វីមកលើគ្រូរបស់ខ្ញុំច្បាស់ណាស់ថាសមាគមគ្រូឆ្លងថ្នាំគាត់នឹងមិនយល់ព្រមនោះទេស្ដាប់លឺហើយក៏បានធ្វើឲ្យពុកកូនទាំងពីរនាក់ក៏ហាក់បីដូចជាមានការភ្ញាក់ផ្អើលមីក្រូសាឈិនគាត់ហាក់បីដូចជាមិនសូវជឿបានសួរទៅកាន់ម៉លលីថានាងកុហកមែនម៉លលីនាងក៏បានរំលឹកអំពីលោកលាស់ដែលជាមនុស្សដែលបញ្ជូនមកពីទីក្រុងអធិរាជហើយគាត់ក៏ជាគ្រូឆ្លងថ្នាំផងដែរគាត់នៅពេលនេះកំពុងតែស្នាក់នៅក្នុងសមាគមគ្រូឆ្លងថ្នាំបើសិនជាពូឈិនមិនជឿពូក៏អាចទៅសួរគាត់បានដែរដោយដឹងអំពីសមត្ថភាពរបស់លោកលាស់ហើយនឹងក៏បានធ្វើឲ្យមីក្រូសាឈិនហាក់បីដូចជាប៉ាវជាងមុនថែមទៀតទេអ្នកដតៃទៀតក្នុងគ្រូសាឈិនក៏អញ្ចឹងផងដែរអញ្ចឹងហើយនឹងគាត់បានដកដង្ហើមធំបន្តិចបានប្រាប់ទៅកាន់ស៊ូប៉ៃធានថាបន្ទាប់ពីស៊ូប៉ៃធានគឺជាគ្រូឆ្លងថ្នាំផ្កាយក្បាលអញ្ចឹងហើយរឿងនៅថ្ងៃនេះគឺបញ្ចប់ត្រឹមតែប៉ុណ្ណឹងទៅប៉ុន្តែស៊ូប៉ៃធានគេមិនបញ្ចប់នោះទេគេគឺចង់ឲ្យគ្រូសាឈិនផ្ដល់ការបកស្រាយមួយមកកាន់គេខណៈពេលនេះស៊ូប៉ៃធានក៏បានប្រើប្រាស់ចង្វាក់សររបស់គេចាប់ចងធានយន្តអស់មកជិតខ្លួនក៏ដូចជាបានយកជើងជាន់ទៅកាន់ធានយន្តពេញមួយទំហឹងមីក្រូសាឈិនក្រាន់បានឃើញអញ្ចឹងហើយនឹងគាត់គឺពិតជាមានកំហឹងខ្លាំងជាខ្លាំងបញ្ចេញរសើររបស់គាត់ចេញមកយ៉ាងសម្បើមចង់ចេះពេញនឹងប៉ុន្តែស៊ូប៉ៃធានអត់ខ្លាចនោះទេបញ្ចេញរសើរមកទប់ទោសលួយគ្នារំពេញនោះក៏ស្រាប់តែពុករបស់មីក្រូសាឈិនគឺបានមកដល់វិញម្ដងបានប្រាប់ឲ្យកូនប្រុសគាត់គឺបញ្ឈប់រួចហើយក៏បានរត់ទៅរកស៊ូប៉ៃធានដោយប្រជាគាត់បានវល់ទៅកាន់ស៊ូប៉ៃធានផ្ដាល់ក្តីមេត្តាចំពោះគ្រូសាឈិនរប
ស់ខ្ញុំផងតែថ្ងៃនេះវាគឺជាកំហុសរបស់គ្រួសារឈិនប្រជាគាត់ក៏នឹងទទួលរ៉ាប់រងទាំងអស់មេគ្រួសារឈិនហៀបនឹងតវ៉ាប៉ុន្តែត្រូវបានឪពុករបស់គាត់ប្រាប់ឲ្យគាត់ឈប់និយាយគាត់បាននិយាយទៀតថាកូនប្រុសរបស់គាត់លូសានគឺពេជ្រស្វ័យគាត់អស់សង្ឃឹមខ្លាំងណាស់បងនិយាយទៅកាន់ស៊ូបៃធានបើសិនស៊ូបៃធានអត់អោនឲ្យទៅកាន់ធានយុនគ្រួសារឈិនក៏យល់ព្រមទៅតាមលក្ខខណ្ឌមួយដែលស៊ូបៃធានចង់បានសមាជិកគ្រួសារដតៃទៀតក្រនៅបានឃើញចឹងហើយនឹងពួកគេក៏ពេជ្រជាមានការជាបាល់ផងឡើយហើយអ្វីបានជាប្រជាឈិនហៅចុងសុំទោសទៅកាន់ស៊ូបៃធានក៏ដូចជាអលំតូនបែបនេះដែលឃើញស្ថានភាពបែបហ្នឹងហើយនៅពេលនេះឈិនលូក៏បានចេញទៅវល់ស៊ូបៃធានផងដែរដែលយល់មុខស្រីស្អាតចឹងហើយស៊ូបៃធានក៏ប្រមាថអោនឲ្យទៅកាន់ធានយុនប៉ុន្តែក៏នៅតែប្រាប់ទៀតថាបើសិនជាមានលើកទី2គឺមិនអាចអត់អោនឲ្យបាននោះទេធានយុនវិញបន្តប្រយុទ្ធចំណងពីស៊ូបៃធានហើយនឹងគឺមុខដូចជាចង់ចូលទៅវាយស៊ូបៃធានម្ដងទៀតអញ្ចឹងក៏តែបែរណត់រៀងមែនបញ្ចឹងហើយនឹងក៏ត្រូវបានជីតាគឺស្ដីបន្តទៅកាន់គេប្រាប់ថាមិនតន់អស់ចិត្តតែមែនតើចង់ឲ្យលោកម្ចាស់ស៊ូនឹងគឺសម្លាប់ឯងមែនដូច្នេះហើយនឹងធានយុនគីមានតែអោនមុខដល់ចាក់ចេញតែប៉ុណ្ណោះទៅដល់ចិត្តឪពុកប៉ុន្តែត្រូវបានឪពុករបស់គេគឺញ៉ាំងសឹកជាទៅបន្តទៀតបន្តពីនឹងទៅស៊ូបៃធានក៏នឹងផ្ដល់ថ្នាំមួយក្របដើម្បីជាអំណោយក្នុងពិធីខួបកំណើតរបស់ឈិនលូចំណែកឈិនលូនឹងបានអរគុណទៅលើស៊ូបៃធានរួចហើយនាងក៏បានលេបថ្នាំនឹងចូលទៅបន្តពីលេបថ្នាំមួយក្របនឹងហើយយើងក៏បានឃើញជាមួយនឹងរាងកាយរបស់ឈិនលូគឺបានដែលឡើងទៅខាងលើបញ្ជីរសល់ក៏ដូចជាស្រោបយកនៅជុំវិញបរិវេណនោះគ្រប់គ្នាក្រាន់បានឃើញអញ្ចឹងក៏បានដឹងផងដែរថានេះគឺជាសញ្ញានៃការទម្លាយកម្រើពួកគេទាំងពីរអ្នកនេះគឺពិតជាមិនស្មោះដល់នៅតែក្រាន់ទៅក្របថ្នាំមួយក្របសោះគឺបានធ្វើឲ្យឈិនលូគឺអាចទម្លាយកម្រើបានបន្តយសល់បន្តិចប្រជាក្រាន់បានឃើញអញ្ចឹងក៏គេមានការចាប់បាល់ផងដែរឫសារទៅពេលនេះឈិនលូក៏ឈានទៅដល់ដំណាក់កាលសិល្បៈក្បាច់កូនផ្កាយ2ឈិនលូបន្តពីអញ្ចឹងទៅនាងគឺពេជ្រសប្បាយចិត្តមែនតើក៏បានរត់ទៅអរគុណស៊ូបៃធានដែលនាងនៅពេលនេះហាក់បីដូចរៀងអៀនអៀនអីចឹងទៅស៊ូបៃធានបានប្រាប់ថានេះក្រាន់តែជាអំណោយពីមិត្តភ័ក្តិល្អតែប៉ុណ្ណោះចំពោះរ៉ែនស៊ីវិញក្រាន់បានលើអញ្ចឹងហើយនឹងនាងក៏ហាក់បីដូចរៀងប្រចានផងដែរមើលទៅទឹកមុខនាងទៅគឺបានដឹងហើយបន្តមកស៊ូបៃធានបានប្រាប់ទៅកាន់ឈិនលូផងដែរទឹកចំកូនអញ្ចាក់ចេញហើយនៅពេលនេះប៉ុន្តែឈិនលូនេះបានខលប្រាប់ថាពិធីគូកំណត់គឺមិនទាន់ចាប់ផ្ដើមនៅឡើយទេអញ្ចឹងហើយស៊ូបៃធានគឺនៅបន្តទៀតទៅស៊ូបៃធាននឹងគេបានដើរទៅស្ទះស្មាឈិនលូប្រាប់ថាខ្ញុំគឺមានរឿងផ្សេងដើម្បីនឹងធ្វើជាងឲ្យគឺសុំធ្លាទៅមុននេះគឺត្រូវជួនបងស្រីគេទៅក្នុងវិមានឡានហៅអញ្ចឹងទៅអញ្ចឹងហើយនឹងស៊ូបៃធានគេបានដើរចាក់ចេញទៅបើទោះបីជាឈិនលូគឺចង់ខលក៏ខលមិនបានដែរប៉ុន្តែស៊ូបៃធានគេក៏បានអរគុណទៅលើចៅជីងរងផងដែរដែលបានជួយគេអំបញ្ញមិញហ្នឹងហើយនៅថ្ងៃស្អែកស៊ូបៃធានគេចង់ជួបជាមួយនឹងចៅជីងរងមួយពេលទៀតអញ្ចឹងហើយតើបងប្រុសគឺទំនេរនៅពេលណាចៅជីងរងបានប្រាប់ទៅថាគឺនៅពេលថ្ងៃពេលថ្ងៃចាំជួបគ្នារួចហើយប៉ែនឹងក៏បានសម្លឹងទៅមើលបងស្រីស៊ូបៃធានបងស្រីស៊ូបៃធានគឺបានអៀនប្រាប់អំពីកន្លែងណាត់ជួបហើយស៊ូបៃធានគេក៏បានចាក់ចេញទៅជាមួយនឹងបងស្រីចំណែករ៉ែនស៊ីនេះវិញនេះបានសម្លឹងទៅមើលស៊ូបៃធានដើរទៅប្រាប់ទៅកាន់ឈិនលូថារសារទៅនៅពេលនេះនាងគឺមានអារម្មណ៍ថាដូចជាមិនសូវស្រួលអញ្ចឹងហើយគឺនាងសុំទៅជាមួយនឹងស៊ូបៃធានឯងដូចចាក់ចេញទៅម្នាក់ទៀតឈិនលូចង់ខលក៏ខត់មិនកើតដែរហើយបើទោះបីជាចង់តាមនេះក៏តាមមិនកើតដែររសារទៅពិធីខួបកំណើតរបស់នាងបើតាមទៅគឺរៀបចំពិធីដើម្បីអ្វីចំពោះសារនៅក្នុងភាគទី50របស់យើងក៏ត្រូវបានបញ្ចប់ត្រឹមតែប៉ុណ្ណឹងសួស្តីទាំងអស់គ្នាស្វាគមន៍មកកាន់ភាគទី51រឿងកម្ពុជាសិល្បៈក្បាច់គុនដែលភាគនេះត្រូវបានចាប់ដើមឡើងនៅពេលដែលស៊ូបៃធានគេបានដើរនៅក្នុងផ្សារជាមួយនឹងរ៉ែនស៊ីក៏ដូចជាបងស្រីនៅពេលនឹងស៊ូបៃធានគេហៀបនឹងសួរទៅកាន់រ៉ែនស៊ីប៉ុន្តែក៏ស្រាប់តែម៉ូលីគេបានរត់មកពីក្រោយហៅទៅកាន់លោកគ្រូស៊ូបៃធានគេសួរទៅកាន់ម៉ូលីហេតុអ្វីបានជាម៉ូលីមកតាមគេអញ្ចឹងម៉ូលីបានប្រាប់ទៅថាដោយសារតែលោកលួននឹងគេបានឲ្យខ្ញុំមកអញ្ជើញលោកគ្រូស៊ូបៃធានបានប្រាប់ឲ្យម៉ូលីទៅសមាគមគ្រូស្លថ្នាក់មុនសិនទៅចាំគេទៅតាមក្រោយរួចប្រាប់ឲ្យម៉ូលីក៏ដូចជាបងស្រីនឹងចាំនឹងសិនឲ្យដោយសារតែគេគឺមានពាក្យពីបិមាចង់និយាយជាមួយនឹងរ៉ែនស៊ីតែពីរនាក់ស៊ូបៃធានគេបានដឹកដៃរ៉ែនស៊ីទៅអញ្ជើញឲ្យរ៉ែនស៊ីឡើងអៀនមកដល់កលៀតមួយនឹងហើយយើងក៏បានឃើញផងដែរស៊ូបៃធានគេបានមិនដឹងនិយាយថាម៉េចតែគ្នាយើងមិនខ្លួនឯងទៅដហេតុបែបនេះហើយរ៉ែនស៊ីបានសួរទៅកាន់ស៊ូបៃធានថាចង់ធ្វើអ្វីស៊ូបៃធានអន់កាន់តាគៀកអញ្ចឹងឯរ៉ែនស៊ីគឺកាន់តែភ័យស៊ូបៃធានបានប្រមានទៅកាន់រ៉ែនស៊ីបើសិនជាមានលើកក្រោយទៀតនោះដនាងគឺយកគេមកធ្វើជាគូដណ្ដឹងបោកប្រចោលអ្នកដតីអញ្ចឹងទៅបើសិនជារ៉ែនស៊ីធ្វើបែបនេះម្ដងទៀតច្បាស់ណាស់ថាស៊ូបៃធានមិនលើកឡើងរ៉ែនស៊ីនោះទេអន់កាន់តាគៀករ៉ែនស៊ីកាន់តែភ័យនាងបានសុំទោសទៅលើស៊ូបៃធានហើយលើកក្រោយនាងគឺឡើងធ្វើអញ្ចឹងទៀតទេស៊ូបៃធានគឺបានយកដៃរបស់គេកាន់ចាការ៉ែនស៊ីក៏ដូចជាអន់មាត់គេនឹងចិត្ត
ទៅកាន់ Moderancy រួចក៏បាននិយាយថាសង្ឃឹមថានាងគឺចង់ចាំទុកទៅអញ្ចឹងដូច្នេះហើយនាងស៊ូប៉េធៀនគេបានដាច់ចាក់ចេញទៅវិញចំណែក Renzi នេះវិញគឺគ្នាឡើងអស់ភ័យហើយស៊ូប៉េធៀនដែលហេតុតែអញ្ចឹងហើយនាងក៏បានហៅ Renzi ទៅវិញមកដល់កន្លែងបងស្រីរបស់ស៊ូប៉េធៀនហើយនាងបងស្រីរបស់ស៊ូប៉េធៀនក្រានបានឃើញ Renzi ដូចរៀងភ្លឹកភ្លឹងអញ្ចឹងហើយនាងក៏បានសួរទៅកាន់ស៊ូប៉េធៀនទៅធ្វើអ្វីទៅលើ Renzi ប៉ុន្តែស៊ូប៉េធៀនគេបានប្រាប់ថាគេមិនបានធ្វើអីនោះទេអញ្ចឹងហើយក៏បានដើរទៅនិយាយជាមួយនឹង Molly ឲ្យ Molly រៀបចំកន្លែងស្នាក់នៅមួយនៅក្នុងសមាគមស្គ្រូស្លោថ្នាំឲ្យមកកាន់គេចំណែក Molly នាងក៏បានរៀបចំរួចជាស្រេចអញ្ចឹងហើយក៏បានបកល់ផ្លាក់បញ្ជាបន្ទប់ឲ្យទៅកាន់ស៊ូប៉េធៀនរួចហើយស៊ូប៉េធៀនគេបានដើរចាក់ចេញប្រាស់មក Molly គឺមើលថែបងស្រីគេផងការបង្កើតសមាគមស្គ្រូស្លោថ្នាំនេះវិញយើងក៏បានឃើញផងដែរជាមួយលោកលោគាត់បានដើរទៅវិញទៅមកហាក់បីដូចជាផ្ទះសាអញ្ចឹងហើយក្រាន់បានឃើញស៊ូប៉េធៀនមកដល់ហើយនឹងគាត់ក៏បានទៅរកស៊ូប៉េធៀនយ៉ាងលឿនប្រាប់ទៅកាន់ស៊ូប៉េធៀនថាអ្នកប្រុសខ្ញុំគ្រងចាំអ្នកប្រុសពីបីថ្ងៃហើយដើម្បីបានជាមិនឃើញអ្នកប្រុសមកហើយគាត់បានបកររបស់របស់ដែលបានដេញថ្លៃលើកមុននឹងឲ្យទៅកាន់ស៊ូប៉េធៀនចំណាយស៊ូប៉េធៀនយើងនេះវិញក៏បានអរគុណទៅលើលោកលោផងដែរបន្ទាប់មកស៊ូប៉េធៀនគេបានសួរតេកតួងជាមួយនឹងគ្រូសាហានក៏ដូចជាគ្រូសាឈានដែលចម្ពាក់លុយលោកលោហើយអញ្ចឹងលោកលោគឺទៅទីអង្ការលោកលោគាត់បានប្រាប់ទៅថាពីបីថ្ងៃទៀតអញ្ចឹងហើយនឹងស៊ូប៉េធៀនហាក់បីដូចជារៀងចាស់បារម្ភបានប្រាប់ទៅកាន់លោកលោតាមត្រង់ទៅថានយប់នឹងគេនឹងទៅទេបំណុលគ្រូសាហានដែរលោកលោគាត់ហាក់បីដូចជារៀងភ្ញាក់ផងដែរនឹងបានសួរថាតើគ្រូសាហានចម្ពាក់លុយអប៉ុនប្រុសដែរមែនប្រកាសណាកាលពី10ថ្ងៃមុនគេបានផ្សាយសារនឹងទៅប្រមានគ្រូសាហានក្នុងរយៈពេល10ថ្ងៃប៉ុន្តែឡើយនឹងក៏ដល់កាលកំណត់ទេលោកលោស្ដាប់ហើយដូចជារៀងចាស់បារម្ភអញ្ចឹងហើយគាត់នឹងទៅជាមួយនឹងស៊ូប៉េធៀននយប់នឹងដែរបន្ទាប់មកសាច់រឿងរបស់យើងគឺបានកាត់មកដល់គ្រូសាហានវិញម្ដងយើងក៏បានឃើញផងដែរថាមរបាំងការពៀននៅលើគ្រូសាហានមួយយ៉ាងធំចំណែកស៊ូប៉េធៀនជាមួយលោកលោក៏បានមកដល់ទីនេះផងដែរលោកលោក្រានបានឃើញរបាំងការពៀននេះហើយគាត់ក៏ដូចជារៀងមានការភ្ញាក់ផ្អើលផងដែរប្រាប់ទៅកាន់ស៊ូប៉េធៀនថាតើគាត់គឺជាអ្នកបំបីរបាំងការពៀនមួយនេះចំណែកស៊ូប៉េធៀនបានប្រាប់ទៅកាន់លោកលោទៅថារបាំងការពៀនខាងយើងដែលល្អបំផុតមួយនេះបានចាំបីលោកលោនេះគឺលោកដៃនោះទេតើគេគឺជាអ្នកបំបីយើងបានឃើញផងដែរស៊ូប៉េធៀនគឺបានប្រាប់ប្រាស់ឫសរបស់គេបន្តិចប៉ុណ្ណោះក៏អាចពុះហាយរបាំងការពៀននេះបន្តិចលោកលោដែរតែអញ្ចឹងហើយនឹងគាត់ក៏ដូចជារៀងមានការភ្ញាក់ផ្អើលផងដែរបានសួរទៅកាន់ស៊ូប៉េធៀនស៊ូប៉េធៀននេះគឺជាគ្រូក្បួនមែនស៊ូប៉េធៀនវិញគេបានចាប់អារម្មណ៍នោះទេបានប្រាប់លោកលោចូលទៅសាច់រឿងរបស់យើងក៏បានកាត់មកដល់មីក្រូសាហានវិញម្ដងយើងក៏បានឃើញផងដែរតែគាត់ក៏កំពុងតែបលែងលែងជាមួយនឹងស្រីក្មេងគាត់រំពេញនោះលោកលោបានមកដល់ទីនេះក៏ដូចជាបានវាយស្រីក្មេងរបស់មីក្រូសាហាននឹងឲ្យសន្លប់ហើយមីក្រូសាហាននឹងក៏ដឹងអីនោះទេដោយសារតែគាត់នឹងក៏បានបាត់មុខចេះតែបានរត់ទៅចាប់ស្រីក្មេងគាត់ប៉ុន្តែម្ដងនោះទេថានោះគឺជាលោកលោស្ទាបចុះស្ទាបឡើងបាក់មើលហើយនឹងក៏បានឃើញផងដែរថានេះគឺជាលោកលោអញ្ចឹងហើយមីក្រូសាហាននឹងគឺពិតជាភ័យមែនទែនបានថយទៅក្រោយវិញរួចហើយក៏បានគ្របទៅលើលោកលោថាទៅវិញបានជាលោកមកទីនេះលោកលោគាត់បានប្រាប់តាមត្រង់ទៅថាគាត់មកទីនេះគឺដើម្បីនឹងទារបំណុលប៉ុន្តែមីក្រូសាហានគាត់បានវោថាប្រាក់800,000កាក់មាសនេះវាគឺពិតជាច្រើនពេកយីឥឡូវនេះខ្ញុំគឺមិនមានសមត្ថភាពសងនោះទេអញ្ចឹងឲ្យសង្ឃឹមថាលោកនឹងទុកពេលលើពី3ថ្ងៃទៀតរំពេចនេះយើងក៏បានឃើញផងដែរស៊ូប៉េធៀនគេបានដើរចូលមកអញ្ចឹងឲ្យមីក្រូសាហានអត់ស្គាល់នោះទេថានេះគឺជាស៊ូប៉េធៀនដោយសារតែស៊ូប៉េធៀនយើងគេបានបាត់របាំងមុខចិត្តនេះចំណែកស៊ូប៉េធៀនគេមកទៅនេះគឺដើម្បីនឹងទារបំណុលដូចគ្នាចាប់មីក្រូសាហានជាបាច់ក៏មីក្រូសាហានឆ្ងល់មែនទែនថាលោកគឺជានរណាចំណែកស៊ូប៉េធៀនគេបានរំលឹកមីក្រូសាហានពាក់ព័ន្ធជាមួយនឹងឈៀនជៀនសួរដែលបានមកថ្ងៃមុននឹងគឺបានប្រាប់លោកតែមែនឥឡូវនេះរយៈពេល10ថ្ងៃនេះគេបានដល់កាលកំណត់ទេក្រាន់ទៅស៊ូប៉េធៀនជាបាច់ក៏បន្តិចសោះអញ្ចឹងឯងមីក្រូសាហានគេបានសន្លប់ស្ដោកដូច្នេះហើយស៊ូប៉េធៀនគេបានកវីក៏បាននិយាយថាបច្ចុប្បន្នប្រយោជន៍ពិតមែនរួចហើយគេបានចាប់កវែងប៉ែនឹងចេញទៅស៊ូប៉េធៀនក៏បានភាសាជាមួយលោកលួដើម្បីស្វែងរកក្លាំងកំណត់របស់គ្រូសាហានសាច់រឿងរបស់យើងគេបានកាត់មកដល់ប៉ែហានហ្វាំងមួយដងនៅពេលនេះគេកំពុងតែស្វែងស្រាដាឡេឡូពេញផ្លូវស្របពេលនោះគេក៏បានប្រទះជាមួយនឹងស៊ូប៉េធៀននៅចំពីមុខប៉ុន្តែគេស្គាល់នោះទេថានោះគឺជាស៊ូប៉េធៀនចំណែកស៊ូប៉េធៀននៅវិញក៏បានដាក់ទីកានៅប៉ែហានហ្វាំងមួយដងយកទៀតបានសួរទៅកានៅប៉ែហានហ្វាំងទៅក្លាំងកំណត់គ្រូសាហាននៅទីនេះប៉ែហានហ្វាំងគឺបានប្រាប់នោះទេព្យាយាមរត់គេចប៉ុន្តែគេត្រូវបានស៊ូប៉េធៀនយកចំណងយុទ្ធសាស្ត្រចងជាប់ប៉ែហានហ្វាំងគំរាមថាបើសិនជាមិនប្រាប់ទេនោះស៊ូប៉េធៀនក៏នឹងសម្លាប់ប៉ែហានហ្វាំងនឹងចោលប៉ែហានហ្វាំងដែលហេតុតែអញ្ចឹងហើយនឹងគេបច្ចុប្បន្នប្រាប់ទៅកានស៊ូប៉េធៀនថា
គឺនៅសួនច្បារខាងក្រោយទោះបីយើងក៏បានគម្រាមទៀតថាបើសិនជាបិហានហ្វឹងគេហ៊ានតែកុហកគេច្បាស់ណាស់ថាបិហានហ្វឹងនឹងស្លាប់ក៏បានចាប់បិហានហ្វឹងទៅជាមួយយើងក៏បានឃើញជាមួយនឹងខ្លងទ្វារមួយយ៉ាងធំចំណែកលោកលវិញគឺបានប្រាប់ទៅកាន់ស៊ូបៃធានទៅស៊ូបៃធានចូលទៅទៅគាត់នឹងគឺជាអ្នកយាមផ្លូវឲ្យស៊ូបៃធានគេបាននិយាយថាល្អអញ្ចឹងហើយគេបានប្រាប់ប្រាយសាររបស់គេដើម្បីបើកទ្វារមួយនឹងបន្ទាប់ពីប្រាប់ប្រាយសារដើម្បីបើកទ្វារមួយនឹងហើយទ្វារមួយនឹងគេចាប់ដើមបើកស៊ូបៃធានគេបានដើរចូលទៅជាមួយនឹងហានហ្វឹងជាងឃើញផងដែរតែក្លៀងកំណប់គ្រួសារហានគឺពិតជាសម្បូរទៅដោយទ្រព្យសម្បត្តិជាច្រើនស៊ូបៃធានគេបានយកដៃរបស់គេដាក់ទៅលើស្មាបិហានហ្វឹងចឹងឲ្យហានហ្វឹងគេពិតជាភ័យប៉ុន្តែស៊ូបៃធានបានប្រាប់ទៅកាន់ហានហ្វឹងទៅថាអបអសាទរនៅពេលនេះឯងគឺរួចផុតពីការគម្រាមកំហែងរបស់ខ្ញុំហើយចឹងតាទៅទៅហានហ្វឹងគ្នាខំតអបានដើរចាក់ចេញប៉ុន្តែគេស្រាប់ទៅប៉ះជាមួយអ្នកក្រេតមួយចឹងឲ្យបិហានហ្វឹងភ័យឡើងសន្លប់ហើយនៅក៏ជាស្នាដៃរបស់លីងអឺផងដែរចំណែកស៊ូបៃធានបន្តពីបណិតមើលនៅទីនឹងបែបមតិចហើយនឹងក៏បានឃើញថានៅទីនេះគឺពោពេញទៅដោយអាហារសម្រន់របស់លីងអឺអាហារសម្រន់របស់លីងអឺមានដូចជាថ្នាំដូចជាថ្មខាំងវិញ្ញាណអីជាដើមនឹងអញ្ចឹងឲ្យស៊ូបៃធានបានប្រាប់ឲ្យលីងអឺហូបវាតាមសបាយទៅហើយតែអញ្ចឹងហើយនឹងលីងអឺគឺពិតជាអតែម្ដងបានស្រូបយកស្រូបយកយោចំណែកស៊ូបៃធានដែលកំពុងទៅដើរត្រួតពិនិត្យទ្រព្យសម្បត្តិបន្តទៀតនឹងស៊ូបៃធានក៏បានគិតថាការនៅគ្រួសារហានគឺជាអ្នកបណ្ដឹងគ្រួសារជួចចេញពីទីក្រុងឡានហាវហើយនៅក្នុងក្លាំងកំណប់របស់គ្រួសារហានគឺមានទ្រព្យសម្បត្តិមួយចំនួនគឺជារបស់គ្រួសារស៊ូថែមទៀតស្របពេលនោះក៏ស្រាប់តែស៊ូបៃធានក៏បានប្រទះជាមួយនឹងបន្ទះកូចមួយបំណៃទៀតហើយបន្ទះកូចនឹងគឺជាបន្ទះកូចមួយបំណៃស៊ូបៃធានក៏បានដេញថ្លៃនៅវិមានដេញថ្លៃលេងបាវនិងមួយចំណៃទៀតស៊ូបៃធានក៏បានប្រទះមិញនឹងចំពោះសាច់រឿងនៅក្នុងភាគទី51ក៏ត្រូវបានបញ្ចប់ត្រឹមតែប៉ុណ្្នឹងបើសិនជាមានកម្មកោះឆ្កងអ្វីសង្ឃឹមថាគ្នាយើងនឹងជាស្រ័យផងណែសាច់រឿងក្នុងភាគនេះក៏ត្រូវបានចាប់ដើមឡើងនៅពេលដែលស៊ូបៃធានក៏បានប្រទះជាមួយនឹងបន្ទះកូចមួយផ្នែកទៀតក៏បានយកបន្ទះកូចទាំងពីរដាក់បញ្ចូលគ្នាយើងក៏បានឃើញលេចចេញនៅរោគអ្វីមួយស៊ូបៃធានក៏បាននិយាយថាបច្ចុប្បន្នគួរឲ្យចាប់អារម្មណ៍មនុស្សស្មាដនៅទេតកុសលហានរបស់ដ៏ល្អបែបនេះសោះហើយលឹងអើវិញក៏បានមករកស៊ូបៃធានផងដែរបន្ទាប់ពីវានឹងក៏បានស្រោបយករបស់របរនៅទីនេះឡើងខ្ទេចតែម្ដងមិនថាអ្វីទេលឹងអើក៏ស្រោបយកទាំងអស់មករកទៅលើស៊ូបៃធានទៅជួយលោកម្ចាស់ប្រាប់ទៅកាន់លោកម្ចាស់ថានៅពេលនេះខ្ញុំក៏ចង់សម្រាប់ឯដីសាស្ត្រឆ្អែតពេកអញ្ចឹងបើសិនជាមានរឿងអីគឺហៅគេចេញមកបានគ្រប់ពេលវេលាបន្ទាប់ពីនេះទៅស៊ូបៃធានគេក៏បានដើរចាក់ចេញពីទីនឹងហើយសាច់រឿងរបស់ខ្ញុំក៏បានកាន់មកដល់ម្ចាស់គ្រួសាររងដែលត្រូវជាប្អូនប្រុសរបស់ម្ចាស់គ្រួសារនឹងហើយគ្រួសារនឹងក៏ជាគ្រួសារហានបន្ទាប់ពីបានឃើញបងប្រុសអញ្ចឹងហើយនឹងគាត់ក៏បានទៅលើកបងប្រុសយ៉ាងលឿនចំណែកម្ចាស់គ្រួសារហាននេះវិញគាត់គឺពិតជាមានរងរបួសជាទម្ងន់ហើយគាត់នៅពេលនេះគឺសឹងតែស្លាប់រំពេចនៅកូនចៅគាត់គេបានមកប្រាប់ថានៅពេលនេះផ្ទះកំណប់របស់ពួកយើងក៏ត្រូវបានគេរឹបអូសយកអស់ហើយគឺថាទ្រព្យសម្បត្តិទាំងអបាមានក៏ត្រូវបានគេយកទៅទាំងអស់ដែលតែបានស្លាប់លឿនអញ្ចឹងហើយនឹងម្ចាស់គ្រួសារហានគាត់បានស្លាប់តែម្ដងត្បូងឡើយគឺជិតស្លាប់ហើយបន្ទាប់ពីបានលើដំណាក់ក្រក់ចឹងទៀតគឺស្លាប់ហួសចិត្តស្លាប់តែម្ដងដែលធ្វើបងប្រុសរបស់គាត់នៅពេលនោះគឺពិតជាខូចចិត្តជាខ្លាំងស្រ័យពេញមួយទំហឹងសាច់រឿងរបស់យើងក៏បានកានមកដល់ស៊ូបៃធានដែលកំពុងទៅពិនិត្យទៅមើលបន្ទះថ្មមួយនឹងស៊ូបៃធានគេបាននិយាយឡើងថាអសនលើផ្ទាំងថ្មមួយនឹងវាគឺពិតជាចម្លែកប៉ុន្តែស៊ូបៃធានគេហាក់បីដូចជាបានឃើញវានៅកន្លែងណាមួយយកមួយផ្ទាំងទៀតមកផ្ទៀងផ្ទាត់នៅពេលនេះស៊ូបៃធានគេបាននឹកឃើញថានេះហាក់បីដូចជាភាសាពិសេសមួយរបស់កុលសម្ព័ន្ធធានឡៃរំលឹកទៅដល់បព្វបរស៊ូបៃហងស្រោបានសិក្សាអត្ថបទមួយពីកុលសម្ព័ន្ធធានឡៃ398នៅលើភ្នំឡៃជឺវាពាក់ព័ន្ធជាមួយដានផ្លេងមៃខៀអញ្ចឹងឬបន្ទាប់ស៊ូបៃធានក៏នឹងស្វែងរកភ្នំឡៃជឺបន្ទាប់ពីនេះទៅស៊ូបៃធានគេក៏បានដើរបង្គយហើយបានប្រទះទៅមើលថ្មមួយញៀនដែលគេតែបតែទទួលបានពីផ្ទះកំណប់គ្រួសារហានមិញនឹងវាពិតជាមានចំនួនច្រើនប៉ុន្តែស៊ូបៃធានគេបានចាប់អារម្មណ៍ទៅលើហាប់មួយបើវាមើលហើយក៏បានឃើញថានេះគឺជាក្របថ្នាំផ្ទុះជាមួយនឹងក្របថ្នាំទាំងពីរក្របនេះប្រកាសថាស៊ូបៃធានក៏នឹងអាចទម្លុះកម្រិតទៀតបានស៊ូបៃធានគេបានរំលឹកទៅដល់លោកលัวដែលបានចាត់ការទៅលើមីក្រូសាហានអីចឹងទៅហើយបន្តកាសឲ្យមីក្រូសាហានប្រើប្រាស់ក្របថ្នាំទាំងពីរក្របនេះប្រកាសថាស៊ូបៃធានក៏នឹងរងទុកសាច់រឿងក៏បានកាត់មកដល់ព្រឹកឡើងនៅស៊ូបៃធានកំពុងទៅរងចាំបងស្រីរំពេញឲ្យបងស្រីរបស់គេជាមួយនឹងរ៉ែនស៊ីគឺបានដើរមកដល់ទីនេះរ៉ែនស៊ីក៏បានឃើញស៊ូបៃធានហើយគឺបាននឹកឃើញទៅកាន់រឿងរ៉ាវការពីម្សិលមិញស៊ូបៃធានក៏បានធ្វើអ្វីខ្លះមកលើនាងហើយនាងនៅពេលនេះហាក់បីដូចជាអៀនអីចឹងទៅប
ងស្រីរបស់ស៊ូប៉េធៀនគឺបានហៅទៅកាន់ស៊ូប៉េធៀនបានសួរថាតើយប់មិញស៊ូប៉េធៀនគឺទៅណាហើយអ្វីបានជាអត់ឃើញអញ្ចឹងស៊ូប៉េធៀនបានប្រាប់ទៅថាខ្ញុំគ្រាន់តែធ្វើរឿងតូចតែតែប៉ុណ្ណោះអញ្ចឹងហើយក៏បានហៅបងស្រីទៅវិមានឡានហៅវូហ្វូឈិនលៀងនឹងបានសួរទៅកាន់រ៉េនស៊ីផងដែរតើរ៉េនស៊ីចង់ទៅជាមួយនឹងពួកគេដែរអត់ចំណែករ៉េនស៊ីគ្រាន់តែបានស្ដាប់ដូចអញ្ចឹងហើយនឹងហាក់បីដូចជារៀងអៀនប៉ុន្តែបានសម្លឹងទៅមើលមកស៊ូប៉េធៀនប្រាប់ថាដោយសារតែគេមានរឿងរ៉ាវបន្តិចត្រូវធ្វើអញ្ចឹងហើយនាងក៏សុំទៅមុននេះអញ្ចឹងហើយនឹងនាងក៏បានរត់ទៅយ៉ាងលឿនអញ្ចឹងទៅបងស្រីរបស់ស៊ូប៉េធៀនដែលហៅតែអញ្ចឹងហើយនឹងក៏ដូចជារៀងឆ្ងល់បានសួរទៅកាន់ស៊ូប៉េធៀនតើការពីម្សិលមិញស៊ូប៉េធៀនក៏បានធ្វើអ្វីខ្លះមកកាន់រ៉េនស៊ីហើយអ្វីបានជារ៉េនស៊ីមើលទៅដូចជារៀងចម្លែកចម្លែកស៊ូប៉េធៀនក៏បានឆ្លើយថាតែរួចហើយក៏បានដើរទៅមុខអីចឹងទៅដើរតាមផ្លូវបងស្រីរបស់ស៊ូប៉េធៀនក៏បានរំលឹកអំពីសម្រស់របស់រ៉េនស៊ីបើសិនជាស៊ូប៉េធៀនក៏មិនខ្វល់ជាមួយនឹងនាងច្បាស់ណាស់ថាថ្ងៃណាក៏ស៊ូប៉េធៀនក៏នឹងស្ដាយក្រោយប៉ុន្តែយ៉ាងណាមិញស៊ូប៉េធៀនគេមិនទាន់គិតរឿងនេះនោះទេដោយសារតែពេលនេះគេគឺចង់ទុកពេលលើដើម្បីនឹងហ្វឹកហាត់សិនចាំមើលគិតចឹងបានដបងដបងឲ្យចាំមើលតិចទៀតដឹងគ្នាប៉ុន្តែបងស្រីស៊ូប៉េធៀននៅពេលហ្នឹងក៏ឆ្ងល់អំពីរឿងមួយថាការពីមុនស៊ូប៉េធៀនក៏មិនដល់ប៉ះពាល់សម្ភារៈថ្នាំនោះទេហើយរបីបានជាស៊ូប៉េធៀនខ្លាចទៅជាគ្រូស្លថ្នាំផ្កាយ3អញ្ចឹងស៊ូប៉េធៀនក៏បានប្រាប់ថាប្រហែលជាគេគឺចេះមកពីម្ដាយដោយសារតែម្ដាយពួកគេហ្នឹងក៏ជាគ្រូស្លថ្នាំផងដែរក៏បានប្រាប់ទៅកាន់បងស្រីទៀតថាកុំឲ្យបងស្រីហ្នឹងគឺស៊ូពាក់ព័ន្ធជាមួយនឹងរឿងនេះច្រើនពេកអីបន្តមកស៊ូប៉េធៀនក៏នឹងធ្វើបងស្រីរបស់គេភ្ជាប់បាល់ចំពោះរឿងមួយសាច់រឿងយើងក៏បានកាន់មកដល់គ្រូសាហានវិញម្ដងយើងក៏បានឃើញផងដែរជាមួយនឹងម្ចាស់គ្រូសារងនៅពេលនេះក៏កំពុងលស្ទះអង្អែលទៅកាន់មឈូបងប្រុសគាត់ក៏ស្រាប់តែក្តាប់ដៃខឹងយ៉ាងខ្លាំងនិយាយទាំងកំណាយថាគំនុំមួយនេះគឺត្រូវសងដោយឈាមរួចហើយបញ្ជាកូនចៅគឺបាត់ដំណឹងនេះទាំងអស់អំពីដំណឹងថាគ្រូសាហានគឺត្រូវបានបាត់បង់ទ្រព្យសម្បត្តិទាំងអស់ហើយមនុស្សម្នាក់នោះវិញមិនទាន់ពីរកឃើញហើយនឹងខ្ញុំនឹងដុតគាត់ទាំងរស់បូជាឲ្យបងប្រុសខ្ញុំសាច់រឿងក៏បានកាន់មកដល់វិមានឡានហៅនេះវិញស៊ូប៉េធៀនក៏បាននាំបងស្រីមកជួបជាមួយនឹងព្រះនាងបានណែនាំទៅថានេះគឺជាបងស្រីរបស់ខ្ញុំមានឈ្មោះថាស៊ូឈិងលៀងនាងក៏ទៅដាស់ឡើងនៅមូលដ្ឋានក្បាច់គុនប្រភេទក្បាច់គុនធាតភ្លើងធានជីឈានទៅដល់អ្នកចាក់អ្នកចម្បាំងផ្កាយ3ខ្ញុំនាំបងស្រីខ្ញុំមកទីនេះគឺដើម្បីឲ្យគាត់ហ្វឹកហាត់នៅក្នុងវិមានឡានហៅផងដែរសង្ឃឹមថាព្រះនាងក៏នឹងទទួលយកព្រះនាងវិញគាត់បានដើរសម្ដៅទៅកាន់អ្នកទាំងពីរប្រាប់ថាមិនអីនោះទេគាត់នឹងទទួលយកឈិងលៀងឲ្យចូលមករៀននៅក្នុងផ្នែកធាតទាំង5របស់គាត់ដូចស្ដាប់ដូចចឹងហើយនឹងបងស្រីរបស់ស៊ូប៉េធៀនគឺពេជ្រត្រេកអរហើយក៏បានអរគុណទៅលើព្រះនាងព្រះនាងវិញគាត់បាននិយាយថាមិនអីនោះទេបងប្រុសគឺជាបិសាចចឹងហើយបងស្រីក៏ជាបិសាចផងដែរបន្ទាប់ពីនេះទៅសាច់រឿងរបស់យើងគឺបានកាន់មកដល់ទីលានមួយយើងក៏បានឃើញជាមួយនឹងមនុស្សអ៊ូអរនៅទីនេះហើយក៏មិនទាន់ដឹងនោះទេថានេះគឺជាការប្រកួតអ្វីមានប្រជាជនទី6ជាមួយនឹងព្រះនាងគឺបានមកចូលរួមផងដែររំពេចនៅស៊ូប៉េធៀនជាមួយនឹងបងស្រីគឺបានដើរមកដល់ទីនេះនារីនារីក្រោះបានឃើញស៊ូប៉េធៀនហើយនឹងគឺបានលងតែម្ដងប៉ុន្តែក៏មានអ្វីម្នាក់គេបានវាទៅកាន់នាងចេញប្រាប់ទៅកាន់ស៊ូប៉េធៀនថាខ្ញុំគឺចង់ប្រកួតជាមួយនឹងឯងតើឯងហ៊ានប្រកួតដែរឬក៏អត់ស៊ូប៉េធៀននៅលើសាំងវិញស្រាប់គឺបានប្រាប់ទៅកាន់អ្វីវូឆឹងនឹងថាឯងខ្សោយពេកទេខ្ញុំមិនចាប់អារម្មណ៍ដើម្បីនឹងវាជាមួយនឹងឯងនោះទេប៉ុន្តែទោះបីជាអ្នកក្តីអប៉ែងក៏នៅតែមិនស្ដាប់ដដែលហោះឡើងទៅលើសាំងវៀនទន្ទ្រាំទៅលើដីមួយជើងបញ្ជាអំណាចធម៌ពលហោះទៅយកកម្ដាប់ដៃដល់ទៅកាន់ស៊ូប៉េធៀនប៉ុន្តែស៊ូប៉េធៀនគេប្រាប់ប្រាស់ដៃតែម្ខាងប៉ុណ្ណោះក៏អាចទប់រងពីការវាប្រហាររបស់ប៉ៃវូឆឹងនឹងបានស៊ូប៉េធៀនគឺនៅតែប្រាប់ថាឯងខ្សោយពេកទេចាប់កាច់ដៃអប៉ែងនឹងរួចហើយស៊ូប៉េធៀនយូរនឹងក៏បានសើចអប៉ែងមួយជង្គង់ខ្ទះទៅបុកជាមួយនឹងថ្មហើយអប៉ែងនឹងគឺសន្លប់ស្ដោកអាហ្នឹងលទ្ធផលប្រាប់តែគុំគុំមួយនៅតែខំខំនារីនារីទាំងឡាយក្រនៅបានឃើញស៊ូប៉េធៀនសម្ដែងរត់ចឹងហើយនឹងនាងគេពិតជាមានការចាប់អារម្មណ៍ទៅលើស៊ូប៉េធៀនជាខ្លាំងមានអ្នកខ្លះគឺចង់រៀបការជាមួយនឹងស៊ូប៉េធៀនទៀតផងបន្ទាប់ពីយកឈ្នះទៅកាន់វូឆាងរួចហើយស៊ូប៉េធៀនគេបានហៅទៅកាន់មនុស្សម្នាក់ថាគោលប្រកួតរបស់ខ្ញុំនៅថ្ងៃនេះគឺជាឯងហើយមិនតដឹងនោះទេថាគេគឺឈ្មោះអ្វីអប៉ែនគេបានញញឹមបន្តិចរួចហើយក៏បានលោតឡើងទៅលើសាយវៀនបានសួរទៅកាន់ស៊ូប៉េធៀនថាតើឯងមិនប្រើអាវុធទេមែនស៊ូប៉េធៀនគេបានចើញអប៉ែននឹងឲ្យមកស៊ូប៉េធៀនគេប្រើដៃធ្វើជាអាវុធជើងគឺធ្វើជាអាវុធវាគឺល្អបំផុតទេអញ្ចឹងហើយប៉ែនគេបានដកលំពែងចេញមកបងស្រីរបស់ស៊ូប៉េធៀនក៏ថាបែរលើជាប្រយ័ត្នបារម្ភទៅលើប្អូនផងដែរអញ្ចឹងហើយអ្នកទាំងពីរដែលនៅលើសាយវៀនក៏បានសួរទៅវេប្រហារគ្នាយើងក៏បានឃើញផងដែរថាដៃគឺប៉ះជាមួយនឹងលំពែងយ៉ាង
ាមាញ់ស៊ូបៃតៀនគឺនៅតែអាចគេចផុតក៏ដូចជាទប់ជាប់រាល់ការវាយប្រហាររបស់ប៉ៃនឹងរួចហើយក៏បានដាក់ប៉ៃមួយដាយយកទៀតដូច្នេះហើយនឹងប៉ៃក៏បានកវីលំពេងឆាឆាច់បញ្ចេញលំពេងគេប្រៀបបីដូចជាដំបងសូនអូខុងចឹងពង្រីកមារលំពេងឲ្យកាន់តែធំឡើងបានប្រើប្រាស់វាយវាយទៅកាន់ស៊ូបៃតៀនស៊ូបៃតៀនគឺអាចគេចផុតប្រើប្រាស់វាយវាយទៅកាន់ស៊ូបៃតៀនជាលើកទី2ប៉ុន្តែស៊ូបៃតៀនគេប្រើប្រាស់ដៃម្ខាងប្រដដើម្បីទប់ទល់ជាមួយលំពេងរួចហើយក៏បានទាត់លំពេងនឹងឲ្យចេញតែម្ខាងទៀតហើយបែបនេះហើយក៏បានធ្វើម្ចាស់គឺហាក់បីដូចជារឿងអស់ចំហបន្តិចស៊ូបៃតៀនគេបានបញ្ចេញយុទ្ធសាស្ត្ររបស់គេចេញមកចឹងហើយប៉ៃនឹងក៏បានពង្រួមលំពេងគេឲ្យទូចមកវិញស៊ូបៃតៀនគេបានសួរចូលទៅប៉ៃនឹងគេបានបើកការវាយប្រហារទៅលើស៊ូបៃតៀនប៉ុន្តែស៊ូបៃតៀនគេអាចគេចផុតរាល់ការវាយប្រហាររបស់ប៉ៃនឹងបានសម្រុកទៅមកប្រើប្រាស់ជើងទាត់ទៅកាន់ប៉ៃនឹងប៉ុន្តែប៉ៃនឹងក៏នៅតែអាចប្រើប្រាស់យុទ្ធសាស្ត្ររបស់គេមកទប់ទល់បានដដែលដោយហេតុបែបនេះយើងក៏បានឃើញផងដែរនៅលើសាយវានឹងគឺផ្ទុះឡើងដាំងជាលទ្ធផលនៃរឿងត្រូវបានបញ្ចប់ត្រឹមតែប៉ុណ្ណឹងអរគុណគ្នាយ៉ាងបើសិនជាបងប្អូនក៏ជួយងើបសង្គមដល់គ្នានេះជាស្រ័យផងណា Thank you សួស្តីទាំងអស់គ្នាស្វាគមន៍មកកានភាកទី53នៃរឿងកម្ពុជាសិល្បៈក្បាច់គុនហើយសំតោផងបើសិនជាសំឡេងដូចរឿងដោគ្នាយើងដោយភេទនេះត្រូវបានចាប់ដើមឡើងនៅពេលដែលស៊ូបៃធាននឹងគេប្រកួតជាមួយនឹងចៅជីងរងដែលជាអ្នកខ្លាំងលេខ2នៅក្នុងបញ្ជីសិល្បៈក្បាច់គុនដោយបន្តពីត្រូវបានខ្ទេះរបស់ស៊ូបៃធានហើយនឹងចៅជីងរងគេក៏ចាប់បាល់ផងដែរជាមួយនឹងកម្លាំងប្រយុទ្ធរបស់ស៊ូបៃធានថាវានេះគឺពិតជាខ្លាំងចៅជីងរងគេបានកវីដំបងយុទ្ធសាស្ត្ររបស់គេរួចហើយក៏បានបំបញ្ញភាកវាឲ្យកាន់តែច្រើនជាងមុនក៏បានប្រើប្រាស់ដំបងយុទ្ធសាស្ត្រទាំងអស់ហ្នឹងវាប្រហារទៅកាន់ស៊ូបៃធានប៉ុន្តែយ៉ាងណាមិញស៊ូបៃធានគឺនៅតែអាចគេចផុតពីការវាប្រហាររបស់ចៅជីងរងបានដដែលដូច្នេះហើយចៅជីងរងគេបានស្រោបដំបងមកកាន់ដល់ដៃវិញរួចហើយក៏បានស៊ូទៅវាប្រហែផ្ទាល់ជាមួយនឹងស៊ូបៃធានស៊ូបៃធានគេព្យាយាមកិច្ចកិច្ចចុះកិច្ចឡើងក៏បានដាក់ចៅជីងរងចំមួយដៃចំពោះខ្ទះទៅយ៉ាងឆ្ងាយដោយហេតុតែអញ្ចឹងហើយនឹងស៊ូបៃធានគេបានបញ្ចេញសៀររបស់គេចេញមកមួយទៀតនេះក៏ជាស្ងៀតដៅពិឃាតកកនឹងភ្លើងក៏ស្រាប់តែលេចចេញក្បួនមួយយ៉ាងធំនៅលើអាកាសយើងក៏បានឃើញផងដែរថាចៅជីងរងគេបានពង្រីកដំបងរបស់គេកាន់តែធំជាងមុនថែមទៀតដើម្បីទប់ទល់ជាមួយនឹងស៊ូបៃធានទីបំផុតយើងបានឃើញផងដែរថាយន្តសិលដៅពិឃាតរបស់ស៊ូបៃធានក៏ត្រូវបានប៉ះនឹងកិច្ចជាមួយនឹងដំបងដ៏សែនធំរបស់ចៅជីងរងដែលហេតុបែបនេះហើយក៏បានធ្វើឲ្យមានការបន្ទោសយុទ្ធសាស្ត្រយ៉ាងខ្លាំងនៅជុំវិញបរិវេណនេះចៅជីងរងគេខំប្រឹងមែនទែនដើម្បីនឹងទប់ទល់ជាមួយនឹងស៊ូបៃធានប៉ុន្តែជាសផលស៊ូបៃធានគឺប្រឹងតែបន្តិចប៉ុណ្ណោះយើងក៏បានឃើញផងដែរថាដំបងដ៏សែនធំរបស់ចៅជីងរងក៏ត្រូវបានបាយម្ដងបន្តិចម្ដងមួយតិចរួចហើយដសល់ដាវពិឃាតរបស់ស៊ូបៃធានក៏បានហួសវេប្រហារទៅកាន់ចៅជីងរងហើយប៉ាងជាឆ្ងាយក៏ដូចជាត្រូវរបួសផងដែរហើយជាលទ្ធផលនៅពេលនេះចៅជីងរងគេបានចាញ់ក្រុមដៃស៊ូបៃធាននេះហើយស៊ូបៃធានក៏អាចក្រុងតំណែងលេខ2នៅក្នុងបញ្ជីសិល្បៈក្បាច់កូនបានជីងលៀងនៅពេលនឹងនាងក៏បានរត់ទៅរកចៅជីងរងហើយនាងគឺពិតជាប្រយុទ្ធបរំទៅលើចៅជីងរងជាខ្លាំងបានសួរថាតើលោកមិនកើតអីទេមែនតើហេតុតែអញ្ចឹងហើយនាងចៅជីងរងបានចាញ់ប្អូនមែនប៉ុន្តែបានយកចិត្តបងស្រីគេបានចេះក៏មិនសូវឈឺចាប់ប្រមាណដែរតើហេតុតែអញ្ចឹងហើយនាងបងស្រីរបស់ស៊ូបៃធានហាក់បីដូចជាអៀនប៉ុន្តែយ៉ាងណាមិញចៅជីងរងគេបានអរគុណចំពោះការប្រយុទ្ធបរំប៉ុន្តែនៅពេលនេះខ្ញុំគឺមិនកើតអីនោះទេចំណែកព្រះនាងត្រង់បានដើរឡើងមករួចហើយក៏បានប្រកាសថាស៊ូបៃធានគឺជាអ្នកអាចយកឈ្នះទៅកាន់ចៅជីងរងបាននៅពេលនេះស៊ូបៃធានគឺអាចក្រុងតំណែងលេខ2នៅក្នុងបញ្ជីសិល្បៈក្បាច់គុនជំនួសចៅជីងរងក្រាន់បានលើអញ្ចឹងហើយនឹងនារីគឺបានអបអរសាទរក៏ដូចជាហោពេញនឹងឲ្យទៅកាន់ស៊ូបៃធានព្រះនាងវិញត្រង់បានប្រាប់ទៅកាន់ស៊ូបៃធានថានសល់ទីហ្វូស៊ីនម្នាក់ទៀតប៉ុណ្ណោះស៊ូបៃធាននឹងអាចឆ្លងផុតការសាកល្បងរបស់គាត់បានរួចហើយត្រង់ក៏បានងាកនិយាយទៅកាន់ចៅជីងរងថាកុំខឹងដែលចៅជីងរងនឹងគឺបានចាញ់ទៅលើស៊ូបៃធានអីត្រង់គឺបានជឿជាក់ថាជាមួយនឹងតែប្រសើររបស់ចៅជីងរងច្បាស់ណាស់ថាថ្ងៃអនាគតនឹងក៏មិនអស់នោះទេចៅជីងរងគឺបានអរគុណទៅលើព្រះនាងហើយក៏ទទួលស្គាល់ផងដែរថាពេលនេះគេប្រជ័យខាងស៊ូបៃធានវិញគេបានស្នើសុំទៅកាន់ព្រះនាងដើម្បីចូលទៅក្នុងធ្លុកជាមួយញ៉ែម្ដងទៀត
ព្រះនាងទ្រង់ក៏មិនបានបដិសេធដែរអញ្ចឹងហើយទ្រង់ក៏បានប្រកាសស្លាកបញ្ជាដើម្បីចូលទៅកាន់ទីនោះឲ្យទៅកាន់ស៊ូបៃធានសាច់រឿងបន្តក៏បានកាន់មកតស៊ូបៃធានដែលមកជួបជាមួយនឹងប្រជាទី6ប្រាប់ទៅកាន់ប្រជាទី6ថានេះគឺជាបងស្រីរបស់ខ្ញុំឈឹងលៀងព្រះនាងគឺឲ្យនាំបងស្រីគេមកកាន់ទីនេះដើម្បីចូលទៅហ្វឹកហាត់នៅក្នុងប្រាសាទស៊ូសាគូដោយសារតនេះគឺជាបញ្ជារបស់ព្រះនាងហើយនៅពេលនឹងប្រជាទី6គាត់គ្មានអ្វីដែលត្រូវប្រកាយនោះទេបានប្រកាសស្លាកបញ្ជាឲ្យទៅកាន់បងស្រីស៊ូបៃធានហើយប្រាប់ថានៅពេលនេះនាងគឺជាសិស្សនៅក្នុងជូឈូឯងឥឡូវនៅស៊ូបៃធានក៏ជាសិស្សហ៊ូហ្វឹងយួនហើយជឹងលៀងក៏អាចមានបន្ទប់ហ្វឹកហាត់មួយនៅក្នុងប្រាសាទស៊ូសាគូបានផងដែរដូច្នេះហើយនឹងជឹងលៀងក៏បានអរគុណទៅលើប្រជាទី6បញ្ចប់ពីរឿងនឹងទៅប្រជាទី6វិញគាត់បានអបអរសាទរទៅកាន់ស៊ូបៃធានផងដែរដែលយកឈ្នះទៅកាន់ចៅជឹងរងបានស៊ូបៃធានក៏បានអរគុណដែលបានសរសើរឲ្យប្រជាទី6គាត់បានសរសើរទៀតថាជាមួយនៅលើបឿនដាំដុះរបស់ស៊ូបៃធាននេះវាគឺពិតជាកម្រខ្លាំងណាស់នៅលើពិភពលោកមួយនេះប៉ុន្តែបញ្ញាពីទេពកោសល្យរបស់ហ្វូស៊ីនវិញក៏មិនអន់ដែរអញ្ចឹងហើយខ្ញុំក៏បានលើកគេនិយាយថាហ្វូស៊ីនគឺបានទម្លាយទៅដល់អាណាចក្រវិញ្ញាណប្រយុទ្ធផ្កាយមួយអញ្ចឹងហើយងាយស្រួលនៅតែក្នុងការយកឈ្នះនាងយ៉ាងណាមិញស៊ូបៃធានគេនៅតែចង់សាងលបងដដាលមកមិនទាន់សាងលបងទេធ្វើម៉េចដឹងសាច់រឿងមិនទាន់ក៏បានការបកដោបន្ទប់ហ្វឹកហាត់ដែលប្រហែលជាប្រាសាទស៊ូសាគូស៊ូបៃធានក៏បាននាំបងស្រីគេមកកាន់ទីនេះក៏ដូចជាណែនាំបងស្រីគេអំពីទីនេះឲ្យទៅកាន់បងស្រីរបស់គេបានស្គាល់ក៏ដូចជាបានដឹងហើយខ្ញុំផ្ទាល់ក៏សុំកាយអំពីរឿងមួយផងដែរចំពោះអាណាចក្រសិល្បៈក្បាច់គុននឹងហើយអត់មានអាណាចក្រសិល្បៈក្បាច់គុនដ៏អស្ចារ្យអីនឹងនោះទេគឺថាកាលពីមុនមកខ្ញុំមើលច្រឡំឲ្យសារទៅថលវាប្រែមកខុសទៀតតាមពិតអាណាចក្រសិល្បៈអត់មានអាណាចក្រសិល្បៈក្បាច់គុនដ៏អស្ចារ្យអីនឹងនោះទេមានតែអាណាចក្រនៅច្បាំងអាណាចក្រសិល្បៈក្បាច់គុនហើយនិងអាណាចក្រវិញ្ញាណប្រយុទ្ធទេយើងទៅតែដឹង3នឹងទេហើយអា4នឹងគឺខុសហីហើយត្រង់ក៏ជាស្រ័យជាស្រ័យមែនទេយើងហើយគ្នាយើងច្រឡំមកយូរហើយខ្ញុំក៏ច្រឡំមកយូរដែរដោយសារសាប់ទៅថលកាលនឹងគេប្រែថាសិល្បៈក្បាច់គុនដ៏អស្ចារ្យហើយខ្ញុំស្មានថាហ្នឹងគឺជាអាណាចក្រក្បាច់គុនមួយទៀតទើបខ្ញុំបើឲ្យប្រាប់គ្នាបានដឹងអញ្ចឹងណាហើយចំពោះអាណាចក្រសិល្បៈក្បាច់គុនក្នុងរឿងមួយហ្នឹងខ្ញុំសើចមើលច្រើនដងដែរប៉ុន្តែអត់ដឹងមិនគេអត់មានប្រាប់អាណាចក្រឲ្យយើងបានដឹងជាមុនណាចឹងហើយគឺយើងសម្រាយបដើដឹងបដើថាណាចក្រវាមានអីខ្លះអីខ្លះចឹងទៅវាអត់ដោយការដែលយើងដឹងថាណាចក្រមានមុនអីចឹងទៅយើងស្រួលបកប្រែទៅបីជាសាប់ទៅថោគេប្រែមកខុសក៏យើងអាចកែតម្រូវមកតាមអាណាចក្រគេដើមបានដែរចឹងហើយវាអត់មានថាសើយកឃើញមិនតិចសោះហ្មងហើយចឹងហើយក៏វាផាយខុសចឹងទៅហើយត្រង់ក៏សង្កឹមថាគ្នានេះនៅជាស្រ័យផងនៅរសារតែខ្ញុំក៏មិនចង់ឲ្យខុសចឹងដែរប៉ុន្តែធ្វើម៉េចបើខុសហើយយើងត្រូវទៅកែតម្រូវវាតាមនឹងទៀតហើយចំពោះក្នុងពេលបច្ចុប្បន្នហ្នឹងស៊ូបៃធានគេស្ថិតនៅកម្រិតអាណាចក្រសិល្បៈក្បាច់គុនផ្កាយ3អញ្ចឹងហើយស៊ូបៃធានគេចង់ទម្លុះទៅដល់ផ្កាយ4ចឹងទៅទៅគេទៅក្នុងអាងធ្លុកឈាមវិញ្ញាណមូលហេតុក៏ដោយសារតែស៊ូបៃធានចង់ធ្វើឲ្យខ្លួនឯងខ្លាំងកាន់តែខ្លាំងជាងមុនថែមទៀតដើម្បីការពារគ្រួសាររបស់គេអីចឹងទៅនៅថ្ងៃខាងមុខក៏មិនដឹងនោះទេថាគ្រួសាររបស់ស៊ូបៃធាននឹងជួបរឿងអាក្រក់បែបណាទៀតចឹងហើយស៊ូបៃធានគឺចង់ធ្វើឲ្យខ្លួនឯងកាន់តែខ្លាំងដើម្បីការពារគ្រួសារឈឹងលៀងគ្រាន់តែបានលើសម្ដីរបស់ស៊ូបៃធានបែបនេះហើយនឹងក៏ពិតជាមានការរំភើបផងដែរហើយនឹងក៏រំពឹងថាគ្រួសារស៊ូរបស់នាងគឺមានស៊ូបៃធានជាចំហដោយបន្តពីនឹងទៅស៊ូបៃធានក៏បានប្រកល់ថ្នាំពង្រឹងរាងកាយ3គ្រាប់ឲ្យទៅកាន់បងស្រីដើម្បីទុកហ្វឹកហាត់រួចហើយស៊ូបៃធានគេក៏បានចាក់ចេញដើម្បីទៅហ្វឹកហាត់នៅក្នុងស្រុកឈាមវិញ្ញាណសាច់រឿងក៏បានកាត់ទៅកាន់ប្រជាដែលបានយាមនៅមុខលាងឈាមវិញ្ញាណគាត់កំពុងតែដេកបក់ផ្លាត់យ៉ាងអំភើយចឹងហើយនៅពេលនឹងគាត់បានឃើញស៊ូបៃធានអើតមកភ្លាមគាត់គឺភ្ញាក់ឡើងប្រើតែម្ដងហើយមកទៀតឯមែនប្រកាសថាស៊ូបៃធានគេចង់មកហ្វឹកហាត់នៅក្នុងស្រុកឈាមវិញ្ញាណចឹងហើយក៏បានដកស្លាកបញ្ជាឲ្យទៅកាន់ប្រជាបានមើលប្រជាគាត់បានឃើញចឹងហើយនឹងគាត់គឺពិតជាមានការភ្ញាក់បាសជាខ្លាំងប្រាប់ទៅកាន់ស៊ូបៃធានបិសាចចាត់ចង់មកទៀតឯមែនហើយដោយសារតែស៊ូបៃធានមានស្លាកបញ្ជានឹងកឹងហើយគាត់ក៏មិនអាចហាមខត់ស៊ូបៃធានមិនឲ្យចូលទៅកាន់ទីនោះបានដែរប៉ុន្តែគាត់គេបានព្រមានទៅកាន់ស៊ូបៃធានគឺគ្រាន់តែស្រូបយកធម្មតាបានឯកុំលើតបាក់ដោយលើកមុនទៀតហើយលើកមុនដោយអ្វីដែលយើងបានដឹងអញ្ចឹងថាស៊ូបៃធានគេបានស្រូបយកធម្មពលវិញ្ញាណនៅក្នុងធ្លុកឈាមវិញ្ញាណនឹងស្ទើរតែអស់គឺអស់តែម្ដងមិនស្ទើរតែអស់ទេ
ហើយលើកនេះវាគឺតែស្ដារឡើងវិញបានតែប៉ុណ្ណោះប៉ុន្តែស៊ូប៉ៃរៀងអត់ស្ដាប់ពាក្យគាត់និយាយទេបានដើរទៅមុខប្រជាគឺនៅតែប្រាប់ថាបើសិនជាស៊ូប៉ៃរៀងគឺនៅតែធ្វើអញ្ចឹងទៀតគាត់នឹងហាយសាយក៏ដូចជាបបាក់ឆ្អឹងរបស់ស៊ូប៉ៃធានហើយថាស៊ូប៉ៃធានអត់ស្ដាប់ចឹងហើយគាត់គេបានតតទៅកាន់ស៊ូប៉ៃធានពីក្រោយប៉ុន្តែស៊ូប៉ៃធានគេអាចជិចផុតស៊ូប៉ៃធានគេបានដើរទៅកាន់ប្រជានៅថាមិនចាំបាច់បារម្ភនៅតែលើកនេះដឹងតអស់ដូចលើកមុននេះបានចូលទៅក្នុងស្រុកឈាមមួយញៀនប៉ុន្តែស៊ូប៉ៃធានគេបានឃើញមនុស្សគឺបានហ្វឹកហាត់នៅទីនឹងដែរចំហាយរសល់គឺបានបើកការវេប្រហាទៅលើស៊ូប៉ៃធានប៉ុន្តែស៊ូប៉ៃធានគឺអាចគិតផុតក៏ដូចជាបើកការវេប្រហាទៅវិញហើយយើងក៏បានឃើញផងដែរថានោះគឺជាហ្វូស៊ិនហ្វូស៊ិនវិញនឹងកំពុងតែចង់ពុំហ្វឹកហាត់នៅទីនឹងហើយបើសិនជាអ្នកផ្សេងនឹងហ្វូស៊ិនគឺដឹងតែខ្មាស់ងល់ទៅប៉ុន្តែនេះគឺស៊ូប៉ៃធានចឹងហើយហ្វូស៊ិនគឺមិនចាំបាច់ខ្មាស់អីនឹងនោះទេស៊ូប៉ៃធានយល់ដឹងគេបានរាក់ទាក់ទៅកាន់ហ្វូស៊ិនធម្មតាអីចឹងតែដោយយត់មានថាក្រែងចិត្តគេមិនតិចសោះហ្មងមើលកូនស្រីគេងូតទឹកហើយក៏បានចូលទៅអង្គុយហ្វឹកហាត់តាំងសមាធិដែរអីចឹងទៅដោយហេតុថាស៊ូប៉ៃធានគឺអាចចូលមកហ្វឹកហាត់នៅក្នុងទីនេះម្ដងទៀតចឹងហើយហ្វូស៊ិនក៏បានដឹងផងដែរស៊ូប៉ៃធានគឺអាចយកឈ្នះទៅកាន់ចៅជាងរងបានហើយចឹងហើយហ្វូស៊ិនគេបាននិយាយទៅកាន់ស៊ូប៉ៃធានសង្ឃឹមថាពួកយើងក៏នឹងអាចយកឈ្នះបានឆាប់ឆាប់ហ្នឹងហ្វូស៊ីនគេបានដើរទៅជិតស៊ូប៉ៃធានក៏ដូចជាបានស្ទាបងើទៅលើស៊ូប៉ៃធានអ៊ីចឹងទៅប្រាប់ទៅកាន់ស៊ូប៉ៃធានថាបើសិនជាស៊ូប៉ៃធាននៅពេលហ្នឹងគឺវងនាងនៅក្នុងការប្រកួតនាងក៏នឹងលើកឡើងខ្លះឲ្យទៅកាន់ស៊ូប៉ៃធានក៏ដូចជាបន្ធូរបន្ថយការវាប្រហាររបស់នាងទៅកាន់ស៊ូប៉ៃធានអ៊ីចឹងទៅស៊ូប៉ៃធានគេបានយកដៃវាទៅចាំដើមទ្រូងហ្វូស៊ីនរួចហើយក៏បានប្រាប់ទៅកាន់ហ្វូស៊ីនថាគេមិនត្រូវការនោះទេដូច្នេះចឹងហើយនឹងក៏បានធ្វើហ្វូស៊ីននឹងគេបានដើរទៅវិញហើយនឹងសង្ឃឹមផងដែរស៊ូប៉ៃធាននឹងមិនធ្វើនាងអស់សង្ឃឹមឡើយចំណែកស៊ូប៉ៃធាននៅពេលនេះគេនឹងហ្វឹកហាត់ទម្លុះទៅដល់ផ្កាយ4ឲ្យតលទៅបានបើថ្នាំមួយគ្រាប់រើឲ្យក៏ចាប់បានប្រមូលផ្ដុំកម្លាំងធាតបន្ថែមទៀតក៏ស្រាប់តែពេលនោះយើងក៏បានឃើញទៅជិញនៅរង្វង់ផ្លែងទឹកកករបស់ស៊ូប៉ៃធានដូចជារាល់ដងប៉ុន្តែលើកនេះវាក៏ពិតជាមានទំហំធំមែនតើផុសឡើងទៅខាងលើផ្ទៃមេឃនៅខាងក្រៅហាក់បីទៅជាបានងងឹតស៊ូប៉ៃធានគេបាននិយាយឡើងថាកម្រិតសិល្បៈក្បាច់គុនផ្កាយ4ទម្លុះដោយហេតុបែបនេះយើងក៏បានឃើញផងដែរថាមានបន្ទោសយុទ្ធសាស្ត្រយ៉ាងសម្បើមនៅជុំវិញបរិវេណនោះជាពិសេសហ្វូស៊ីនដែលត្រូវបានបន្ទោសយុទ្ធសាស្ត្របាញ់មិញហ្នឹងក៏បានធ្វើឲ្យអាវរបស់នាងក៏ដូចជាអាអីគេពុំរបស់នាងហ្នឹងគឺបានជាតិចាត់ចាយក៏ដូចជាដាច់ពេញនឹងហើយខ្ទាតទាំងតែដល់ទឹកពេញនឹងអញ្ចឹងទៅដូចអ្វីដែលគ្នាយើងក៏បានឃើញនៅលើវីដេអូអញ្ចឹងបន្តពីស៊ូប៉ៃធានគេបានបើកផ្នែកឡាមកវិញក៏ស្រាប់តែបានឃើញអ្វីមួយនៅចំពោះមុខអញ្ចឹងហើយក៏បានធ្វើស៊ូប៉ៃធានគឺពិតជាមានការភ្ញាក់ផ្អើលជាខ្លាំងហើយហ្វូស៊ីននៅពេលនេះត្រូវបានស៊ូប៉ៃធានឃើញខ្ទេចអស់ហើយដែលតែអញ្ចឹងហើយនឹងក៏បានធ្វើស៊ូប៉ៃធានគឺបានលេបទឹកមាត់ក៏ដូចជាយកដៃបាត់ទៅកាន់ផ្នែកឯណាជឿមកចំណាយហ្វូស៊ីនទៅបើជាងណាក្តីនាងក៏បានសួរទៅកាន់ស៊ូប៉ៃធានថាស៊ូប៉ៃធាននឹងបាញ់មិញហ្នឹងគឺបានឃើញអ្វីខ្លះចំណាយស៊ូប៉ៃធានគេបានប្រាប់ទៅថាគេបានឃើញទាំងអស់ទៅពាក្យសម្ដីហ្នឹងហើយក៏បានធ្វើហ្វូស៊ីនគឺពិតជាខឹងក៏ដូចជាប្រើប្រាស់យសិលវាប្រហាទៅកាន់ស៊ូប៉ៃធានផ្ទុះឡើងដាំងក៏មិនតន់ដឹងថាម៉េចអាម៉ាទៀតនៅទេដោយសារតែសាច់រឿងនៅក្នុងភាគទី53របស់យើងគឺត្រូវបានបញ្ចប់ត្រឹមតែប៉ុណ្ណឹងនៅតែជាស្រ័យប្រសិនជាមានកំហុសក៏ឆ្គងហើយជួបគ្នាវីដេអូក្រោយបាយបាយ